អាមេរិកជាខ្នងបងឯកមិនអាចខ្វះបានមេដឹកនាំកូរ៉េខាងត្បូងនិងអ៊ុយក្រែនជជែកពិភាក្សាជាមួយលោកត្រាំភ្លាមភ្លាមក្រោយឆ្នះឆ្នោតប្រិមត្តទរតេសនិជនមន្ត្រីកូរ៉េខាងត្បូងម្នាក់បានឲ្យដឹងនៅថ្ងៃទី7ខែវិច្ឆិកានេះថាប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលបានសន្ទនាតាមទូរស័ព្ទជាមួយប្រធានាធិបតីជាប់ឆ្នោតអាមេរិកលោកដូណាល់ត្រាំហើយបានពិភាក្សាអំពីការបន្តទំនាក់ទំនងជិតស្និទ្ធលើគ្រប់វិស័យនៅក្នុងវិស័យសន្តិសុខនិងសេដ្ឋកិច្ចជាមួយគ្នានោះប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky ក៏បានជជែកពិភាក្សាជាមួយលោកត្រាំដែរសហរដ្ឋអាមេរិកជាខ្នងបង្អែកយោធាមិនអាចខ្វះបានរបស់ប្រទេសទាំងពីរមន្ត្រីរូបនេះបានប្រាប់អ្នកយកព័ត៌មានថាលោកយុននិងលោកត្រាំបានចែករំលែកក្តីបារម្ភជុំវិញការដាក់ពង្រាយទ័ពរបស់កូរ៉េខាងជើងដោយរុស្ស៊ីក្នុងសង្គ្រាមប្រឆាំងនឹងអ៊ុយក្រែននឹងការបង្កហេតុខាងយោធារបស់រដ្ឋាភិបាលជុងយ៉ាងរួមទាំងការបាញ់មីស៊ីលផ្លោងផងដែរលោកគីមធីយូទីប្រឹក្សាសន្តិសុខជាតិរបស់លោកយុនសុកយុលបានដឹងថាមេដឹកនាំទាំងពីរបានចែករំលែកទស្សនៈដែលពួកគេត្រូវការដើម្បីពិភាក្សាអំពីបញ្ហាទាំងនេះដោយផ្ទាល់ហើយបានយល់ព្រមជួបពិភាក្សាគ្នាផ្ទាល់នៅពេលដែលពួកគេអាចកំណត់កាលបរិច្ឆេទនិងទីតាំងលោកត្រាំបានកត់សម្គាល់ពីភាពជោគជ័យរបស់កូរ៉េខាងត្បូងក្នុងការសាងសង់និងការថែទាំនាវាហើយបាននិយាយថាលោកទន្ទឹងរង់ចាំការពិភាក្សាបន្ថែមទៀតអំពីរបៀបដែលកូរ៉េខាងត្បូងអាចជួយដល់ឧស្សាហកម្មផលិតនាវារបស់អាមេរិកជាមួយគ្នានោះលោកយុនបានអបអរសាទរលោកត្រាំចំពោះការឈ្នះតំណែងប្រធានាធិបតីនៅលើពាក្យស្លោកធ្វើឲ្យអាមេរិកអស្ចារ្យម្ដងទៀតឬជាភាសាអង់គ្លេសថា Make America Great Again ហើយបាននិយាយថាភាពជោគជ័យនៃកិច្ចសហប្រតិបត្តិការ3ផ្លូវរវាងកូរ៉េខាងត្បូងជប៉ុននិងសហរដ្ឋអាមេរិកមួយផ្នែកគឺដោយសារមូលដ្ឋានគ្រឹះដែលធ្វើឡើងក្នុងអំឡុងអាណត្តិលើកដំបូងរបស់លោកត្រាំទន្ទឹមគ្នានោះប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានដឹងថាលោកបានពិភាក្សាជាមួយនឹងលោកត្រាំបន្ទាប់ពីជ័យជំនះការបោះឆ្នោតរបស់គាត់លោក Zelensky បានលើកឡើងថាយើងបានយល់ព្រមរក្សាការសន្ទនាយ៉ាងជិតស្និទ្ធនិងជំរុញកិច្ចសហប្រតិបត្តិការរបស់យើងភាពជាអ្នកដឹកនាំរបស់សហរដ្ឋអាមេរិកដ៏រឹងមាំនិងមិនចេះប្រែប្រួលគឺមានសារៈសំខាន់សម្រាប់ពិភពលោកនិងសម្រាប់សន្តិភាពរួមលោកត្រាំបានអង្កថានឹងធ្វើការជាមួយអ៊ុយក្រែននិងរុស្ស៊ីដើម្បីបញ្ចប់ចំនួនរបស់ពួកគេគួរជម្រាបថាទាំងអ៊ុយក្រែននិងកូរ៉េខាងត្បូងជាសម្ព័ន្ធមិត្តយោធាដ៏ជិតស្និទ្ធរបស់សហរដ្ឋអាមេរិកក្រោយរដ្ឋបាលលោកជូបៃដិនខណៈប្រទេសទាំងពីរស្ថិតក្រោមការគំរាមកំហែងដោយប្រទេសប្រដាប់ដោយអាវុធនុយក្លេអ៊ែរភូមិផងរបងតែមួយដូចគ្នាក្នុងអំឡុងរដ្ឋបាលលោកបៃដិនប្រទេសទាំងពីរទទួលបានការគាំទ្រផ្នែកយោធាយ៉ាងរឹងមាំក្រោមការគ្រប់គ្រងរបស់លោកបៃដិនសហរដ្ឋអាមេរិកបានផ្តល់ជំនួយរាប់សិបពាន់លានដុល្លារដល់អ៊ុយក្រែនក្នុងទម្រង់ជាជំនួយទាំងអាវុធនិងថវិការដ្ឋបាលក្រុងនឹងបន្តបង្កើនការគាំទ្រឲ្យបានច្រើនតាមដែលអាចធ្វើទៅបានចំពោះរដ្ឋាភិបាលគៀវមុនពេលលោកត្រាំចូលកាន់តំណែងប៉ុន្តែក្រោមការគ្រប់គ្រងរបស់លោកត្រាំជំនួយយោធាអាចនឹងរីងស្ងួតដោយហេតុថាលោកចាត់ទុកផលប្រយោជន៍ជាតិជាធំរីឯកូរ៉េខាងត្បូងមានសម្ព័ន្ធភាពយោធាយូរមកហើយជាមួយអាមេរិកដោយបានជួយអាមេរិកគ្រប់សង្គ្រាមតាំងពីសង្គ្រាមវៀតណាមរួមទាំងសង្គ្រាមអ៊ីរ៉ាក់រដ្ឋាភិបាលសេអ៊ូលគឺជាសម្ព័ន្ធមិត្តដ៏រឹងមាំរបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់ដោយមានទីហានអាមេរិកប្រមាណ 28,500 នាក់ឈរជើងនៅក្នុងប្រទេសកូរ៉េខាងត្បូងជាផ្នែកនៃកិច្ចខិតខំប្រឹងប្រែងដើម្បីរារាំងកូរ៉េខាងជើងមានអាវុធនុយក្លេអ៊ែរកាលពីខែមុនរដ្ឋធានីវ៉ាស៊ីនតោននិងសេអ៊ូលបានព្រមព្រៀងគ្នាលើផែនការរយៈពេល5ឆ្នាំថ្មីមួយស្ដីពីការចែករំលែកដំណ័យនៃការរក្សាកងទ័ពអាមេរិកនៅក្នុងប្រទេសកូរ៉េខាងត្បូងលោកដូណាល់ត្រាំជាបេក្ខភាពមកពីគណៈបកសាធារណរដ្ឋនៅអំឡុងពេលធ្វើជាប្រធានាធិបតីបានទាមទារឲ្យកូរ៉េខាងត្បូងបង់ប្រាក់ចំនួន 5,000 លានដុល្លារក្នុងមួយឆ្នាំសម្រាប់ការដាក់ពង្រាយទ័ពអាមេរិកដូច្នេះជ័យជំនះរបស់លោកត្រាំអាចធ្វើឲ្យទំនាក់ទំនងយោធាជាមួយកូរ៉េខាងត្បូងប្រឈមនឹងភាពរអាក់រអួលជាក់ជាមិនខាន់